ប្រេងសណ្ដាយផ្កាយធម្មជាតិប្រេងសណ្ដាយផ្កាយសុខភាពម៉ាក់ for health Đại lang. Lập lên cho. Xin lên bên cháu bọn. Oh!
ឈប់ដល់ខ្លួនចុះអូអាមីនបាញ់តាត់ໃຫយពីដងនេះខ្ញុំឃើញកម្លាំងភ្លើងឃើញកម្លាំងភ្លើងសម្លាប់វាចៅលោកបងមិនចង់មកអោះមិនដឹងអើចាំ2 3ជប់ដល់លើចុះសម្លាប់វាចៅលោកបងទៅមកទៅទៅលេងហើយមិនវាចាប់ដៃខុយលឿនចាប់ដៃខុយអើយចាប់ដៃទៅតប្រេអោលេងជប់ដល់លើចុះលេងវាចាលោកបងចេះអត់ខ្ញុំឡងមិនចាប់ទេវាឡងមកនៅដើមវិញហើយនេះជ័យជើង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 មកជើងចុះត្រូវកលាក់ដូចបងហ្នឹងចុះខ្លាំងហ្នឹងខ្លាំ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